អ្នកសារព័ត៌មានក្នុងខេត្តបៃលិនជិត20អង្គភាពជួបប្រជុំនៅមន្ទីរដើម្បីលើកកម្ពស់វិស័យព័ត៌មានអ្នកសារព័ត៌មានដែលប្រតិបត្តិការនៅខេត្តបៃលិននារសៀលថ្ងៃទី12ខែមីនាឆ្នាំ2025ទាំងអស់ចូលរួមប្រជុំផ្លាស់ប្តូរបទពិសោធន៍ដើម្បីលើកកម្ពស់វិស័យព័ត៌មាននិងចង់ដឹងពីឧបសគ្គក្នុងការចុះប្រតិបត្តិការនិងស្រង់មតិសេរីភាពសារព័ត៌មាននៅក្នុងខេត្តបៃលិនលោកញឹមបូរីប្រធានមន្ត្រីព័ត៌មានស្ដីទីខេត្តបៃលិនបានលើកឡើងថាអ្នកសារព័ត៌មានទាំងអស់ត្រូវចូលរួមផ្សព្វផ្សាយនៅព័ត៌មានពិតនិងមានប្រភពច្បាស់លាស់ជៀសវាងចំពោះការផ្សព្វផ្សាយព័ត៌មានទាំងឡាយណាដែលមិនច្បាស់លាស់ដែលនាំឲ្យបង្កើតជាការយល់ច្រឡំនិងនាំឲ្យបង្កជាចលាចលសង្គមបច្ចុប្បន្នអ្នកសារព័ត៌មានកាន់តែច្រើនឡើងបានយល់ដឹងពីធម្មនុញ្ញវិជ្ជាជីវៈសារព័ត៌មានដែលជាមូលដ្ឋានគ្រឹះនៃក្រមសីលធម៌វិជ្ជាជីវៈដូច្នេះការពង្រឹងក្រមសីលធម៌វិជ្ជាជីវៈរបស់បងប្អូនអ្នកសារព័ត៌មានជាការបង្កើតនៅអាវក្រោះការពារខ្លួននិងជាការលើកតម្កើងតម្លៃវិជ្ជាជីវៈអ្នកសារព័ត៌មានកម្ពុជាលោកប្រធានមន្ត្រីស្ដីទីបានកោតសរសើរអ្នកសារព័ត៌មានទាំងអស់នៅក្នុងខេត្តបៃលិនដែលបានចូលរួមយ៉ាងសកម្មក្នុងការផ្សព្វផ្សាយអំពីរឿងរ៉ាវពិតទាំងឡាយដែលបានកើតឡើងនៅក្នុងខេត្តប្រកបដោយក្រមសីលធម៌វិជ្ជាជីវៈហើយតាមទូនីតិរបស់ប្រព័ន្ធផ្សព្វផ្សាយនេះហើយបាននាំយកនៅរឿងរ៉ាវពិតប្រាកដនៅមូលដ្ឋានដើម្បីធ្វើឲ្យអាជ្ញាធរមានសមត្ថកិច្ចធ្វើការដោះស្រាយបានទាន់ពេលវេលាដល់ប្រជាពលរដ្ឋគ្រប់មជ្ឈដ្ឋានលោកប្រធានមន្ត្រីស្ដីទីបានបញ្ជាក់ថារៀងរាល់ឆ្នាំខាងក្រសួងបានតម្រូវឲ្យខាងមន្ទីរអញ្ជើញអ្នកសារព័ត៌មានដែលប្រតិបត្តិការនៅក្នុងខេត្តមកប្រជុំដើម្បីសម្រង់សំណួរចម្លើយសម្រាប់មតិពីសេរីភាពសារព័ត៌មាននៅក្នុងខេត្តបៃលិនរួចឡើងរបាយការណ៍ទៅក្រសួងតែម្ដង